ឥឡូវនេះសូរនេះខ្ញុំចង់ជំរាបទៅជន់រួមជាតិទាំងអស់គ្នាសំខាន់បំផុតគឺខ្ញុំចង់សម្ដៅទៅលើកម្មកកម្មកកនៅក្នុងស្រុកឯងកម្មកកកាត់ដេរវាជាអ្នកភ័ន្តទាំងអស់គ្នាក្មួយក្មួយដែលកំពុងតែអង្គុយរហងស្ដាប់ពូឬអ៊ំម៉ែមើលមុខអ៊ំមកហើយអ៊ំហ្នឹងឯងឈ្មោះអ៊ំសវណ្ណអ្នកខ្លះហៅតាសវណ្ណតាសវណ្ណមើលមុខតាសវណ្ណឲ្យច្បាស់ទៅ អង្គពុកប្រាចាំជំរាបក្មួយៗទាំងអស់គ្នាថាបើសិនជាក្នុងអំឡុងពេលប្រមាណខែខាងមុខនេះនឹងមានការបិទរោងចក្រមួយចំនួននោះគឺជាកំហុសរបស់អាយ៉ាងស៊ីនោះគឺជាកំហុសរបស់ពួកឆ្កែប្រឆាំងនៅក្រៅស្រុកណាក្មួយណា សូមក្មួយៗកុំក្តៅក្រហាយ កុំទម្លាក់កំហុសនេះមកសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យសោះ ហេតុអី? ពីព្រោះថាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែន ដែលជាប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាយើងនេះ លោកជាអ្នកដើរតួ ស្វាស្វែងរកអាជំនួយ EBA ហ្នឹងតាំងពីដើមមកគឺគាត់ជាអ្នករង គាត់ជាអ្នកទៅសុំគេ គាត់ជាអ្នករៀបចំគម្រោង ដើម្បីទៅស្នើសុំឲ្យបានការអនុគ្រោះពន្ធហ្នឹង ដូច្នេះ គាត់មិនមានចេតនាឯណាទៅបំផ្លាញប្រទេសជាតិរបស់គាត់ សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនអត់មានចេតនាឯណា នឹងទៅធ្វើបាបបងប្អូន ដែលរស់នៅក្រោមការគ្រប់គ្រងរបស់លោកឡើយ ខ្មួយៗស្ដាប់បានអត់ ឥឡូវខ្មួយៗពិចារណាចេះ តើម៉ែឪឯណា ដែលចង់ឲ្យកូនៗខ្លួនឯងស្គមហ៎ ដែលចង់ឲ្យកូនៗខ្លួនឯងអត់បាយកាហាយទឹកហ៎ ឪពុកម្ដាយណា អ្នកអាណាព្យាបាលណា ដែលចង់ឲ្យសមាជិកគ្រួសាររបស់ខ្លួនរងទុក្ខវេទនាទៅអើយវាគ្មានសោះមែនតែទេមានតែអ្នកដទៃទេទើបវាមានចេតនាអាក្រក់ដើម្បីធ្វើបាបបងប្អូនឥឡូវខ្ញុំលើកប៉ុណ្ណឹងក្មួយៗអាចទទួលយកបានទេបើទទួលយកបានសុំផ្ទះដៃមួយប្រាវ សូមតែដៃមួយបាទអូខេអរគុណពេលព្រោះនេះគឺជារឿងប៉ិនឥឡូវយើងនិយាយអំពីចំហរបស់ពួកអប្រឆាំងម្ដងតាំងពីវាចេះប្រឡូកធ្វើនយោបាយមកសួរថាវាដែរមានគិតគូដល់ជីវភាពរបស់បងប្អូនដែរអត់ហេថាអត់ទេឥឡូវខ្ញុំសុំជូនហេតុផលមួយ នៃចំណោមរាប់រយហេតុផលបងប្អូនចាំបានអង្គការចំនួនបាតកម្មក្រោយការបោះឆ្នោតឆ្នាំ 2013 នៅពេលនោះយើងបានឃើញបុគ្គលម្នាក់ពាក់អាវសកាន់មីក្រូចូលទៅអុកឡុកក្នុងរោងចក្ររបស់បងប្អូន ហើយបញ្ជីឲ្យអង្គរៈច្រានដើមទ្រូងទៅកែរោងចក្រនោះចេញទៅមកចំហៀងគឺអារាំងស៊ីជាអ្នកបញ្ជាឲ្យបិទរោងចក្រដើម្បីនាំគ្នាទៅចេញធ្វើបាតកម្មគ្រប់គ្រងវាចាំបានដែរទេអូខេឥឡូវបើចាំបានខ្ញុំមានវីដេអូនឹងនៅសូមមើលទាំងអស់គ្នា ឥឡូវនេះបងប្អូនបានឃើញទាំងអស់គ្នាហើយតើអាមាស៊ីស្អីគេនឹងវាមានបេះដូងអាណិតពលរដ្ឋខ្មែរដែរទេក្នុងពេលដែលក្មួយៗកំពុងតែសប្បាយនឹងធ្វើការងារក្នុងពេលដែលក្មួយៗកំពុងតែកាត់ដេរសុកសុកនៅក្នុងរោងចក្រវាចូលទៅឆាឆៅអញ្ចឹងឃើញទេអ្វីក៏វាអាចធ្វើបានដែរ
ធ្វើម៉េចឲ្យតែបានរំខានដល់ការរស់នៅរបស់បងប្អូនមែនឬមួយក៏មិនមែនមែនដែរទេនេះគឺជាទង្វើជាក់ស្ដែងដែលមិនអាចឲ្យក្មួយក្មួយទាំងអស់គ្នាភ្លេចបានទេអ្វីដែលពូចាក់ឡើងឲ្យក្មួយក្មួយមើលនេះដើម្បីឲ្យក្មួយក្មួយត្រូវចេះបែងចែកនិងថ្លឹងថ្លែងថាតើរវាងមនាលពួកឆ្កែប្រឆាំងដែលនៅឯក្រៅប្រទេសនេះហើយនឹងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះអ្នកណាជាអ្នកឈឺឆ្អែលដល់កាពះរបស់យើងណាបងប្អូនអ្នកណាជាអ្នកឈឺឆ្អែលដល់កាពះរបស់យើងគឺសម្ដេចនាយកដោយអំពូលខាងដើមអញ្ចឹងនាយករដ្ឋមន្ត្រីគ្រប់គ្រងប្រទេសទី1សួរថាលោកចង់ឃើញបងប្អូនអត់ការងារធ្វើហ៎លោកចង់ឃើញបងប្អូនស្គមហ៎អត់បាយហូបហ៎អត់ទេរៀងរាល់ឆ្នាំលោកតែងតែជំរុញឲ្យមានការដំឡើងប្រាក់ខែជូនបងប្អូនអាហ្នឹងមិនបាច់អំពយល់ទៀតទេបងប្អូនយល់ហ៎មែនទេអូខេហ៎ប៉ណ្ណឹងអាអរគុណគួយគួយណាបើយល់នៅមានរឿងដតៃទៀតនេះគឺជាទង្វើផ្ទាល់ទង្វើផ្ទាល់រវាងរាំងស៊ីហើយនឹងកម្មកគួយគួយដូចអ្វីដែលអ៊ំបានចាក់ឲ្យគួយបានមើលបាញ់មាញ់ដល់តែពេលដែលវាអត់បាននៅក្នុងស្រុកវាទៅឆ្កោះបរទេសទៅទៀតពេលពេលវាលែងបានមិនមានឱកាសមកកកកកាយក្នុងស្រុកទេវាទៅស្រែកនៅសហគមន៍អឺរ៉ុបនោះវាថាសុំឲ្យសហគមន៍អឺរ៉ុបមេតាដាក់គំនាបមកហ៊ុនសែនវាទៅចែកវាប្រើពាក្យហ្នឹងណាបងប្អូនណាវាថាហ៊ុនសែនអ្នកធ្វើបាបវាអ្នកដេញវាមិនឲ្យចូលស្រុកអ្នកកំចាត់វាអ្នករំលាយគណៈបកវាធ្វើឲ្យវាបាត់បង់ឱកាសធ្វើជាអ្នកនយោបាយធ្វើឲ្យវាបាត់បង់ឱកាសលែងបានចូលស្រុកខ្មែរដល់ឲ្យវាខឹងវាទៅសាពះអង្វរសហគមន៍អឺរ៉ុបដល់និយាយចឹងតាំងក្មួយក្មួយថាមើលតាមើលអ៊ំមើលពូសវណ្ណអង្គប្រុកប្រាជ្ញមានវីដេអូឯងជួយចាក់ឲ្យខ្ញុំមើលតិចមើលមានផោះតាងឯងកុំចេះតែថាបានឯងមានតាសវណ្ណមានកកោកណាណាណែឥឡូវខ្ញុំចាក់ឲ្យបងប្អូនមើលអូខេណាចាំមើលនេះនេះមើលវីដេអូនេះសិនក្មួយក្មួយមើលឲ្យចប់ហើយចាំវិនិច្ឆ័យថាតើអ្នកណាជាអ្នកទៅសំពះអង្វរឲ្យសហគមន៍អឺរ៉ុបគេផ្ដាច់ការងារពីក្មួយចាំប្រើពាក្យផ្ដាច់ការងារពីក្មួយនេះមើលអ្នកបងប្អូនមើលសិនមើលពីដើមទីនេះមើលពុកនេះគឺជាកិច្ចប្រជុំ Resolution as a whole by roll call vote the vote is open កិច្ចប្រជុំនៅអរិញណែអឺរ៉ុបណាបងប្អូនណានេះ Adopted Cecilia. Thank you very much, Madam Chair. I simply wanted to raise a point of order on Cambodia. We have to hear with us in the gallery the opposition leader Sam Rainsy. He's sitting right there. I would like everybody to know that he's here. Okay, we don't
បងប្អូនមានឃើញរាំងស៊ីឈរពីលៅទឿទៅលើកដៃសាពះអង្វរអាស្អីគេនេះវាលើកដៃសំពះអង្វរឲ្យអឺរ៉ុប3ឆ្នាំបាយរបស់កម្មករខ្មែរមែនឬមួយក៏មែនវីដេអូនេះគឺជាវីដេអូពិតខ្ញុំអត់ចេះផលិតវីដេអូអីស្រស់ញឹមអញ្ចឹងបានទេក្មួយក្មួយបានមើលឃើញហើយអូខេកុំឲ្យខាត់ពេលយើងសុំបន្តទៅយើងមានភស្តុតាងដទៃទៀតនេះមួយទៀតនេះនេះគឺជាកិច្ចប្រជុំមួយទៀតណានេះគឺជាកិច្ចប្រជុំមួយទៀតនៅមានកិច្ចប្រជុំទៀតខ្ញុំមានទៀតនេះបងប្អូនមើលណាសូមមើលបន្តនេះនេះសំដងស៊ីនេះនេះឃើញអត់ទេបងប្អូននេះឃើញទេក្មួយក្មួយឃើញទស្សនភាពនេះក្មួយក្មួយឃើញវីដេអូស្រស់ស្រស់បែបនេះអញ្ចឹងតើក្មួយគិតអ្ហ្មិចគិតអ្ហ្មិចក្នុងករណីបើសិនជាមានការបិទរោងចក្របើសិនជាក្មួយក្មួយត្រូវបាត់បង់ការងារដោយប្រការណាមួយនេះនេះថ្ងៃអនាគតដ៏ខ្លីខាងមុខនេះឧបមាណាមកចំណែកណាទៅឧបមាថា1000ជាងរោងចក្រមាន4 10 20រោងចក្រឧបមាទេណាឥឡូវយកឧបមាសិនហើយដល់វាប៉ះពាល់ដល់ក្មួយក្មួយប្រមាណ1000នាក់អីចឹងទៅឬក៏ប្រមាណរោងចក្រអីចឹងទៅសូត្រតែក្មួយក្មួយត្រូវខឹងណាជាបឋមក្មួយក្មួយត្រូវខឹងទៅលើអាចង្រៃរាំងស៊ីនេះឯងណាក្មួយក្មួយណាអានេះអ៊ំអំក្រាន់តែចង់លើកអំពីហេតុផលហេតុផលថាតើអ្នកណាអ្នកណាជាអ្នកក្បត់កាពះរបស់ក្មួយក្មួយតែប៉ុណ្ណឹងទេណានៅមានទៀតអូច្រើនណាស់នៅមានទៀតក្មួយនៅមានទៀតចាំមើលណាអឺអំចាក់ឲ្យក្មួយតោះអស់ណាអំចាក់ឲ្យក្មួយតោះអស់មានគាត់ធ្លាប់សម្ភិសហើយគាត់អះអាងណានេះគាត់ធ្លាប់បានអះអាងដោយផ្ទាល់មាត់របស់រាំងស៊ីតែម្ដងថាគាត់មិនអាចចូលមកជាប់គុកបានទេគាត់មិនអាចមកស្លាប់បានទេគាត់ត្រូវការថែរក្សាជីវិតផ្ទាល់ខ្លួនរបស់គាត់របស់អាចង្រៃរាំងស៊ីនឹងដើម្បីអីគឺដើម្បីមានជីវិតដើរអង្វរដើរតស៊ូនៅក្រៅប្រទេសគោលដៅតែមួយគត់គឺធ្វើយ៉ាងណាឲ្យឆ្នាំងបាយរបស់បងប្អូនត្រូវផ្កាច់ចុះឬក៏បែកខ្ទេចទាំងអស់យើងមានសម្ដីយើងមានសម្ដីនេះសូមបងប្អូនស្ដាប់សម្ដីរាំងស៊ីនេះវាមានន័យចាក់ដោតខ្លាំងតាំងពីប្រមាថដល់កឹមសខាផងប្រមាថដល់ព្រលឹងរបស់កែមលីផងហើយដើម្បីក្នុងនេះគាត់អួតខ្លួនគាត់ថាគាត់មិនអាចមកជាប់គុកដោយកឹមសខាគាត់មិនអាចមកស្លាប់ដោយកែមលីមានន័យអីកើតធ្វើអីចាញ់តរតែទុកជីវិតដោយគាត់ទើបមានឱកាសដល់សុំគេប្រាច់ជំនួយកម្ពុជាបានសុំស្ដាប់ដូចតទៅនេះតែបើខ្ញុំឲ្យហ៊ុនសែនចាក់
ខ្ញុំខ្លាយទៅជាកែមលីខ្ញុំខ្លាយទៅជាកឹមសុខាឥឡូវកែមលីធ្វើការជាវិរៈបរិសមែនប៉ុន្តែកែមលីមានបានជួយប្រជាពលរដ្ឋឲ្យរំដោះខ្លួនពីរបបប្រជាមកដល់ពេលនេះទេអត់ទេលោកកឹមសុខាឲ្យហ៊ុនសែនចាប់ឥឡូវនេះរងការឃុំឃាំងពីពន្ធនាគារមកឃុំឃាំងក្នុងផ្ទះអត់មានសេរីភាពតើជួយរំដោះប្រជាពលរដ្ឋបានទេជួយទៅបំផុសបំផុលអន្តរជាតិបានទេទៅឲ្យសហភាពអឺរ៉ុបដាក់ទណ្ឌកម្មជំរុញទៅបញ្ជូលគេទាំងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកប្រទេសប្រជាធិបតេយ្យគេគ្រប់គ្រងបុព្វហេតុប្រជាធិបតេយ្យនៅប្រទេសកម្ពុជាបើយើងឲ្យហ៊ុនសែនចាប់តើវាបានប្រយោជន៍អីតើពេលនោះនឹងបាក់ស្បាត់ទាំងអស់គ្នាដូចគេចាប់មេយើងបានដូចមេតបមេតបវាខ្មាំងវាចាប់មេតបយើងបានកូនទាហានបាក់តបហើយកូនទាហានរត់ចោលជួររត់តរតាយតើយើងតស៊ូយ៉ាងម៉េចដូច្នេះយើងត្រូវស្គាល់កលៈទេសៈនេះគឺជាភ័ស្តុតាងមួយទៀតដើម្បីឲ្យក្មួយៗទាំងអស់គ្នាពិចារណាគឺជាសំឡេងប៉ិតគឺជារូបប៉ិតគឺជាបេះដូងប៉ិតដែលរាំងស៊ីបានស្រែកថាមានតែគាត់ម្នាក់គត់ទើបអាចមានជីវិតទៅសុំឲ្យអឺរ៉ុបបងប្អូនគាត់និយាយមិញចឹងតាដើម្បីដាក់គម្រាមដើម្បីផ្ដាច់ EBA ដើម្បីឲ្យអឺរ៉ុបឈប់រស់ស៊ីមួយខ្មែរលក្ខនឹងលក្ខមែនឬមួយក៏មិនមែនក្មួយៗបងមែនសុំទះដៃមួយទៀតហ៎ប្រាវអូទះដៃអាណាស្ដាប់អ៊ំហ៎អ៊ំសិតតែមានហេតុផលនិងភ័ស្តុតាងច្បាស់ច្បាស់អញ្ចឹងនៅមានទៀតហេតុអីបានជាគាត់ប្រឹងប្រែងទៀមទីឲ្យអឺរ៉ុបផ្ដាច់ EBA ពីខ្មែរហេតុអីបានជាអាចចង្រៃនេះអ្នកក្មួយណាវាចេះតែទៀមទាឲ្យគេផ្ដាច់ EBA ពីរាជរដ្ឋាភិបាលគឺចេតនារបស់វាគឺវាចង់ឲ្យសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាប់ផុងអីចឹងទៅវិលក្បងអីចឹងទៅវាគិតឃើញចឹងដើម្បីអីដើម្បីកេងចំណេញពីអាការហ្នឹងពេលណាគេដក EBA ពេលណាគេបិទរោងចក្ររាំងស៊ីរំពឹងគិតទុកថាពេលនោះនឹងមានការបះបោឡើងរបស់បងប្អូននេះរាំងស៊ីគេគិតឃើញអញ្ចឹងបងប្អូនជឿទេជឿថារាំងស៊ីគិតឃើញដូចអ្វីដែលខ្ញុំនិយាយហ្នឹងឯងវាគោលដៅពិតប្រកបរបស់វាគឺចង់ធ្វើម៉េចឲ្យសង្គមខ្មែរនឹងចលាចលហើយរាំងស៊ីគិតថាកម្លាំងតស៊ូរបស់ខ្មែរនៅក្រៅស្រុកវាមិនអាចប្រៀបស្មើបានជាមួយនឹងកម្លាំងងើបផ្ទុះឡើងរបស់បងប្អូននៅក្នុងស្រុកទេជាពិសេសគឺកម្មករនេះតែម្ដងរាំងស៊ីដើម្បីតែចង់ឈ្នះសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនជាលក្ខណៈបុគ្គលរាំងស៊ីនិងហ៊ុនសែនសោះបែរជាមកយកជីវិតបងប្អូនកូនក្មួយទាំងអស់គ្នាយកមកឲ្យស្លាប់ក្រាលដើម្បីវាដើរជន់លើសាកសពរបស់យើងទាំងអស់គ្នារឿងវាអញ្ចឹងឥឡូវបើមិនជឿទេស្ដាប់នេះស្ដាប់សំដីវានិយាយកន្លែងនេះអានោះបានច្បាស់វាសម្ភាសជាមួយនឹង VOA នេះយើងសុខចិត្តនៅស្ខាត់ស្គៀមបន្តិចឡើយលោកហ៊ុនសែនគាត់ទៅចរចាគាត់ទៅប៉ះតិកិច្ចជាមួយអឺរ៉ុបប៉ះតិកិច្ចជាមួយសហរដ្ឋអាមេរិកទៅយើងនៅពីក្រោយប៉ុន្តែដឹងថាយើងចាំតែចំណេញទេពីព្រោះគេទឹកមាត់ប្រៃគេមានឥទ្ធិពលខ្លាំងគេអាចគៀបសង្កត់ហ៊ុនសែនខ្លាំងជាងអ្វីដែលគណៈបក្សសង្គ្រោះជាតិធ្វើបានមិនលឺដែរទេវាថាបើរំពឹងគណៈបក្សសង្គ្រោះជាតិវាមិនអាចធ្វើឲ្យប្រទេសនេះចលាចលបានទេវាត្រូវពឹងអឺរ៉ុបពឹងដៃបរទេសគេខ្លាំងជាងគណៈបក្សសង្គ្រោះជាតិរបស់វាបងប្អូនលឺហើយស្ដាប់ម្ដងទៀតណា
kẻ lôm bánh trong chạm tới bằng phong sạp một tuần bởi vì khay nè ra bạn dương sốc chặt nơi sát kia mình tích sát ôi lục hôn sáng quạt từ cho cha quạt từ bắt từ kích chúng môi ở rốc bắt từ kích chúng môi sao đọc ẩm rích dương nơi bị khói bần tay đăng thà dương chăm tài chấm nánh nghe chấm kì tự mọt rái kì miên ở tỷ bồn khăn kì ai kiếp sẵn quạt hôn sáng khăn chiếng ở vây đài cái nạp bạc xong rồi chiếc thừa ban bình rèn si chấm nánh nè nàng ngọp chơi ឆ្លើយឥឡូវនេះអង្គប្រុសប្រាជ្ញសំតាំងសំនួរទៅបងប្អូនកូនក្មួយទាំងអស់គ្នារាំងស៊ីប្រាប់ពាក្យថាវាអង្គុយចាំតែចំណេញបើរាំងស៊ីចំណេញអ្នកណាជាអ្នកងប់ឆ្លើយអ្នកណាជាអ្នកខាតពិតប្រកបសម្ដេចហ៊ុនសែនសម្ដេចហ៊ុនសែនមានរឿងអីគាត់ត្រូវទៅមករងគ្រោះអ្នកណាអ្នកណាកំបានបអូខេបងយាវអរគុណគឺកម្មកគឺក្មួយក្មួយដែលកំពុងតែអង្គុយស្ដាប់អ៊ំសវណ្ណហ្នឹងតោះគ្នានឹងរងោកហ្នឹងអ្នករងគ្រោះឃើញទេអូយអាកូនក្មួយអាវាមិនមែនជារឿងដែលពិបាកយល់ទេបើសិនជាកូនក្មួយព្យាយាមស្ដាប់អង្គប្រុសប្រាជ្ញរបស់យើងឲ្យបានទៀងទាត់ពេលវេលាតំណេតំណេចុចមកស្ដាប់តាសវណ្ណមកតាសវណ្ណមិនដែលចេះនិយាយអ្វីតែប្រះចាក់ពីការពិតឡើយអ្នកដែលស្លាប់អ្នកដែលរងគ្រោះអ្នកដែលត្រូវបាត់បង់ការងារអ្នកដែលត្រូវបាត់បង់ចំណូលគឺកម្មករកម្មករនៅក្នុងស្រុកហ្នឹងណាណាក្មួយក្មួយដែលកំពុងតែស្ដាប់ទាំងអស់គ្នាទៅមែនដែរទេថាមែនពួកអ្នកចំណេញគឺរាំងស៊ីសួរថាហេតុអីបានជាវាចង់ចំណេញពីញើសឈាមរបស់យើងទាំងអស់គ្នាពីព្រោះតែវាមហិច្ឆតាមហិច្ឆតាតែម្យ៉ាងគាត់គឺវាចង់បានអំណាចអានេះវាចង្រៃអញ្ចឹងដូច្នេះហើយបានជាសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគាត់ធ្វើការកណនីបោកដកគុណចែកសពបែបសពយ៉ាងទើបគាត់កំណត់ថាអាស្អីគេនឹងគឺមិនត្រូវឲ្យវាចូលមកស្រុកខ្មែរបានទេហើយខ្ញុំក៏បញ្ញាខ្ញុំគាំទ្រនៅគ្រប់មនុស្សទាំងឡាយណាដែលមិនចង់ឲ្យអាចង្រៃនេះវិលត្រឡប់មកស្រុកខ្មែរវិញខ្ញុំប្រាប់បងប្អូនណាសំបីតែឲ្យវាចូលមកជាប់គុកក៏ខ្ញុំអត់ចង់ហ្មងខ្ញុំអត់ចង់ឲ្យហ្អែងងាប់នៅក្នុងបើងាប់ឲ្យអត់មានដីកប់ឲ្យហ្អែងងាប់នៅស្រុកប្រាំងហ្នឹងទៅឲ្យហ្អែងកប់ខ្មោចហ្អែងងាប់ចោលនៅស្រុកប្រាំងហ្នឹងទៅកុំឲ្យមកកប់លើផែនដីខ្មែរនេះនាំតែចង្រៃនគរខ្មែរឯកភាពដែរទេយោងតាមសកម្មភាពដ៏ចង្រៃរបស់អាស្អីគេហ្នឹងមិនសមទេបងប្អូនមិនសមឲ្យវាមានវាសនាអីមកជន់ទឹកដីខ្មែរម្ដងទៀតខ្ញុំគិតថាមិនសមទេបងប្អូនឯកភាពទេឥឡូវនេះយើងដឹងហ่ะយើងដឹងហ่ะយើងដឹងថាចំហរបស់សម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនគឺលោកមិននិយាយជាមួយអាស្អីគេហ្នឹងមិនអីហែងមើលចោចាចោជួយស្អីអត់ហែងចង់ចាប់ប៉ិនណាទូតប៉ិនណាមកចង់លោកប៊ីស្អីលូនតាមចក្រានបាយលូនតាមអាលៀបផ្ទះអីមកសុំលោកចោចាឲ្យលោកខ្ពើមតែមួយម៉ាត់លោកមិននិយាយអរផងទុកឲ្យហែងងាប់តាមតាម៉ែហែងទៅគាំទ្រដែរទេគាំទ្រសម្ដេចនាយករដ្ឋមន្ត្រីគឺអត់ចង់ឲ្យឯងជន់ស្រុកខ្មែរហ្មងនិយាយអស់ចាំបាននិយាយណាតាំងពីថ្ងៃ9វិច្ឆិកាខ្ញុំថាអត់ឲ្យឯងជន់ហ្មងប្រើប្រាស់គ្រប់វិធីមកជន់អានេះចង្រៃណាជន់ដីខ្មែរតាមមួយម៉ែត្រក៏វានាំចង្រៃអានេះគេហៅថាសយអាមនុស្សសយមនុស្សចង្រៃមនុស្សវាឆុងជាមួយនឹងទង់ជាតិខ្មែរអានេះមិនស័កសមវាជាខ្មែរទេនិយាយឲ្យអស់ទៅ
បងប្អូនណាពេលដែលវាអាសន្នបងប្អូននឹងនិយាយថាម៉េចពេលវាអាសន្នវាមិនមែនយកទង់ជាតិខ្មែរទៅទទួលលើក្បាលទេណាមានអ្នកណាចាំបានពេលវាអាសន្នវាថាម៉េចពេលដែលសម្ដេចនាយកគាត់ស្រែកថាឯងតែចូលមកថៃអញចាប់ឯងហើយចូលទៅដូនស៊ីអញចាប់ឯងពេលនោះអាចដឹងវាឆ្លោយថាម៉េចទេវាថាចាប់អីអញបានណាអញអត់ប្រើប៉ាសពតខ្មែរបងប្អូនមើលអញ្ចឹងវាថាវាអត់ទេវាយកប៉ាសពតខ្មែរបោះចោលធំម្លាមអញប្រើប៉ាសពតបារាំងអាឡឹងឯងបងប្អូននៅចាំបានទេមុន9វិច្ឆិកាវាបាននិយាយអញ្ចឹងអ្នកកសែតសួរវាថាអឺលោកមានការព្រួយបារម្ភអត់ប្រទេសក្នុងប្លុកអាស៊ានគេចាំចាប់តាមសំណូមពររបស់លោកហ៊ុនសែនហើយរាងស៊ីវាឆ្លើយថាអត់ទេចាប់អញមិនបានទេអញអត់ប្រើអញមិនប្រើសញ្ជាតិខ្មែរបងប្អូនឃើញទេពេលវាអសន្នវាបោះបង់ជាតិខ្មែរចោលមែនឬមែននិយាយអូវាលឺតិចចោះហីអឺហើយមនុស្សចឹងចឹងហ្នឹងសួរថាអើយកូនក្មួយហើយកោតតាកូនក្មួយកន្លងមកនឹងចិត្តតែជឿវាកើតហ្នឹងមនុស្សយើងគេអត់សែតគប់អាម៉ាក់ចឹងគេអត់ទេបងប្អូនណាគេត្រូវការអ្នកដឹកនាំដែលចេះដឹងសុខនឹងទុក្ខរបស់ជាតិនិយាយចេះណាអឺឆាប់ចប់មិនមែនពេលដែលជាតិមានអាសន្នរត់ចោលជាតិអត់បានទេអាមនុស្សចាំទុំមកបងប្អូនកុំជឿឲ្យសោះអត់ទេណែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្ដេចនាយកកន្លែងណាមានទុក្ខគាត់រលទៅកន្លែងហ្នឹងមែនឬមែនឆ្លើយកន្លែងណាដែលមានគ្រោះមហន្តរាយធន់ធ្ងរជាបន្ទាន់គឺគាត់រត់ចូលមកគាត់ថ្មុលចូលក៏អត់មានដើរចេញអារាំងស៊ីកន្លែងណាមានទុកមានលំបាកអនុប្រុចអញ្ចឹងបាទកឹមសខាក៏ប្រើពាក្យប្រមាថថាអាជើងមិនជាប់ដីឥឡូវនឹងសំដីកឹមសខាអាជើងមិនជាប់ដីមួយម៉ាត់ហ្នឹងនិយាយពីពួកអានៅក្រៅស្រុកជេរប្រាយកឹមសខាហុយជុកក្នុងនឹងមានអាឡុងមួយផងអាឡុងអឡំទៅខាងឯម៉ាម៉ាត់ហ្នឹងណាអូខេហើយក្នុងនេះដែរខ្ញុំបានលើមើខ្ញុំគួរតែចាក់សំឡេងមេងគួរតែ forward សំដីរបស់ចាំមនេះស្អីគេក្នុងមេងជប់សិនបងប្អូនណាខ្ញុំឆែកមើលបន្តិចសំដីរបស់លោកហេងសួរ forward ចូលមកឲ្យអ៊ំបន្តិចមើលមើលខ្ញុំខ្ជិលនិយាយឥឡូវវារៀងហត់តិចដើម្បីបិទបញ្ចប់រឿងបញ្ហា EBA នេះលោកហេងសួរបងប្អូនស្គាល់ណាលោកហេងសួរហ្នឹងគាត់គឺជាមន្ត្រីនៃក្រសួងការងារមួយរូបបាទគាត់ខ្នងគាត់រៀងកោងចិត្តបន្តិចបងប្អូនស្គាល់សរសេរមេឃបោះឲ្យអ៊ំបន្តិចមក forward តិចមកអ៊ំ play សម្លេងនេះឲ្យស្ដាប់តែម្ដងណែគាត់និយាយថាអញ្ចែគាត់ទទួលព័ត៌មានបានថាក្នុងខែ3នេះនឹងអាចមានប្រឈមមុខនៅនឹងការបិទរោងចក្រមួយចំនួនអាយ៉ាមិនច្រើននេះគាត់ថាមួយចំនួនមួយចំនួននោះវាមិនមែនតាក់ទងទៅនឹង EBA ទេចាំបញ្ជាក់អញ្ចែអានេះរឿងដាច់ដライពី EBA តែវាអាចនឹងធ្វើឲ្យបងប្អូនកូនក្មួយមានការភ័ន្តច្រឡំថាកេងលោវាដោយសារឥទ្ធិពលនៃការបាត់បង់ EBA មួយចំណែកណានោះ
đôi mẹ nó mẹ nó tới nà rồi bánh bó hên xua nó mẹ ơi nhóm ngờ xong tôi bằng bó chồng xe lên dây xong lên bó hên xua còn miền voi xong lên mẹn mẹn xua đi, hên xua lục cầm hên ho là sợ ê nâng ngô bà có thá cứ đòi xa tay vì miền ba nhà hà stét và thốc thịt đám đai phà lất mò bị sọc chân nè, viên chè đi bà, ọ côn ná ta khá lô, ọ côn à, lấy xong sạp xong lấy đồ hên xua xanh nè ក៏និយាយមកខ្ញុំជួយសូមបងប្អូននៅក្នុងក្រុមស្ម័គ្រខ្ញុំបានជាអ្នកក្រុមផ្សេងទៀតដែរគឺសូមចែករំលែកនូវអត្ថបទនេះជូនបងប្អូនពិចារណានៅជាពពកព័ត៌មានដើម្បីត្រៀមជាមួយនឹងការបកស្រាយណាមួយដែលថានៅក្នុងខែមីនាខាងមុខនេះខែមីនាអាចមានការបិទរោងចក្រមួយចំនួនក៏ EBA เรื่องไอ้นู่นตั้งกระปึ๊ดมันแม่นเด้มันแม่นเด้ហើយចំពោះមុខអ្វីដែលជាការជាក់ស្ដែងគឺថារោងចក្រកាត់ដេរនៅកម្ពុជាក៏ដូចជារោងចក្រនៅប្រទេសផ្សេងចិត្តទៅពឹងទៅប្រទេសតាមពីប្រទេសចិននេះគឺថាការពេលបែរជាខ្ទង់ខ្សែសឹកថ្ងៃសម្រាប់ការទទួលបាននៅវត្ថុធាតុដើមពីប្រទេសចិនដើម្បីយកមកធ្វើជាជាតិចូលសម្រាប់ប្រតិកម្មរបស់ខ្លួន ហើយដែលឡៃសម្រាប់រោងចក្រនៅកម្ពុជាយើងកាត់ដេរពីច្រើនគឺកណាត់យកពីចិនហើយដែលការដឹកជូនមកនេះគឺខែ12ខែ1នេះមានការដឹកជូនមកច្រើនមុនពេលចូលឆ្នាំចិនដល់ពេលក្រោយចូលឆ្នាំចិននេះគឺថារោងចក្រនៅចិនបានបិទទាំងស្រុងហើយបន្ទាប់ពីមានការផ្ទុះនៅវីរុសនេះគឺរោងចក្រនៅចិនគឺមិនទាន់ដំណើរការនៅឡើយទេ អញ្ចឹងប្អាយទៅលើស្ថានភាពនេះគឺធ្វើឲ្យរោងចក្រកាត់ដេរនិងរោងចក្រយើងមួយចំនួនផ្សេងទៀតដូចជាស្វែកជើងក៏អាចមានបញ្ហាប៉ុន្តែស្វែកជើងវាជាមិនទាន់មានសញ្ញាធ្ងន់ធ្ងរនៅឡើយទេប៉ុន្តែរោងចក្រកាត់ដេរនៅកម្ពុជាយើងដែលត្រូវការវត្ថុធាតុដើមជាកណាត់ជាអីផ្សេងៗពីប្រទេសចិននេះឥឡូវនេះស្តុកកណាត់របស់គាត់នេះគឺអាចប្រើប្រាស់ដល់ត្រឹមខែចុងខែ2នេះ អញ្ចឹងឥឡូវនេះគាត់បានព្យាយាមកំងកណាត់បន្ថែមពីប្រទេសចិនក៏ប៉ុន្តែរោងចក្រនៅប្រទេសចិនអត់ទាន់ហ៊ានឆ្លើយថាយ៉ាងម៉េចដោយសារតែមិនទាន់ដឹងថាតើពេលណារោងចក្ររបស់ខ្លួនអាចដំណើរការបានអញ្ចឹងហើយបានជានៅក្នុងខែ3ខាងមុខនេះវាអាចមានមានមួយចំនួនស្ថាសំជួរការងារកម្មករយើងមួយចំនួនអញ្ចឹងនេះគឺជាអង្គហេតុពិតនៃ កណ្ដីបើមានការបិទឬក៏ការព្យួររោងចក្រនៅក្នុងខែ3ឬក៏ខែ4ខាងមុខនេះដូច្នេះអ្វីដែលបិទឬក៏ព្យួរនេះវាមិនមែនមកពីអតិពល EBA ឬមួយអតិពលស្អីទីគឺអតិពលនៃកង្វះវត្ថុធាតុដើមពីប្រទេសចិនហ្នឹងតែម្ដងអញ្ចឹងសូមបងប្អូនជួយចាប់យកនៅជុំមួយដើម្បីសម្រួលបន្ថែម សម្រាប់ធ្វើការផ្សព្វផ្សាយនិងបញ្ជីបដាបដានៅយុបស្អែកឬយុបថ្ងៃច័ន្ទថ្ងៃគៀដើម្បីនៅថ្ងៃពុទ្ធដែលព័ត៌មានពី EU ចេញមកគឺយើងអាចទុកបានមុនមួយជំហានអញ្ចឹងមុនពេលដល់ប្រជាឆាំងនិយាយអំពីការបិទរោងចក្រដោយសារ EBA សំអគុណអូខេឥឡូវនេះមុននឹងបញ្ចប់ណាមុននឹងបញ្ចប់ខ្ញុំសង្ឃសួរថាមានបងប្អូនណានៅចាំបានដែរទេរឿងបញ្ហាបើសិនជាខ្ញុំប្រាប់ថាបើសិនជាមានការបាត់បង់ EBA 100%តែម្ដងអានេះខ្ញុំនិយាយថាបើសិនជា មានការបាត់បង់ EBA 100%តែម្ដងតើ
មានរឿងអីកើតឡើងមានរឿងអីកើតឡើងបងប្អូនណាខ្ញុំណាអង្គពុកប្រាជ្ញក្រាន់តែធ្វើការទុះទាយលេងលេងទេណាលេងលេងទេរឿងអីទី1បើសិនជាបាត់ EBA បងប្អូនទាំងអស់ហ្មងខ្ញុំនិយាយបើសិនជាទេណាខ្ញុំជឿជាក់ថាពេលនោះនឹងមានការប្រទូសសារាយមួយរវាងកម្ពុជានិង EU តែម្ដងស្អីទៅការប្រទូសសារាយវាអាចនឹងកើតមាននៅសង្គ្រាមពាណិជ្ជកម្មមួយរវាងកម្ពុជានិងអឺរ៉ុបដោយត្រង់ដោយសង្គ្រាមរវាងអាមេរិកនិងចិនអញ្ចឹងយើងក៏មានសិទ្ធិមានសិទ្ធិដំឡើងពន្ធ1.5គ្រប់ផលិតផលរបស់អឺរ៉ុបលើកលែងតែបណ្ដាប្រទេសណាដែលជាមិត្តក្នុងអឺរ៉ុបនឹងវាមានមិនមែនទាំងអស់ទេណាឥឡូវនេះវាមានចក្រភពអង់គ្លេសមួយចេញពីអឺរ៉ុបបាត់ហើយអឺនៅមានបណ្ដាប្រទេសអតីតសហភាពសូវៀតមួយចំនួនទៀតដល់បងប្អូនខមមិនមកមានប្រមាណមាន3ទៀតដែលលើកបុណ្យសម្បត្តិនយោទៅបំពេញទស្សនកិច្ចម្ដង3ប្រទេសហ៎នៅអឺរ៉ុបនោះគឺជាមិត្តចក្រភពអង់គ្លេសមួយនិងបណ្ដាប្រទេស3ទៀតក្រៅពីនោះឯងចង់ខ្លាំងមួយកម្ពុជាអូខេអាឡុងប្រទេសអញទូចមែនប៉ិតអាកូនតែទើសក្រោយអញហើយទើសក្រោយអញទំនិញរបស់បណ្ដាប្រទេសដែលគិតថាជាសត្រូវរបស់កម្ពុជាយកពុនឯងយកពុនឯងឲ្យដល់កម្រិតមួយដែលប្រជាពលរដ្ឋកម្ពុជាលែងទិញយកមកប្រើកើតចុងមកឯងលេងសើចមួយខ្មែរណាហើយវាយអញបានឬអីអញវាយឯងបានអញមិនមែនឈរឯងផ្ទះកព្រៀងស្រែកក្បាលចិត្តទេប្រទេសយើងទូចមែនខ្មែរមិនមែនថោកទាបដូចពួកអាមនីលឆ្កែប្រឆាំងពួកឯងទេអោនក្បាលឯបរទេសជន់ស្រែកក្បាលចិត្តទេក្ដីមកអាថោករាំងស៊ីមិនមែនថោកដូចអាចុញរាយរាំងស៊ីទៅឈរលើកដៃសាពះអង្វរអឺរ៉ុបឲ្យសម្លាប់ពលរដ្ឋខ្មែរទេអញជឿថាអញ្ចឹងបងប្អូនជឿថាអញ្ចឹងអត់ជឿថាយើងអាចធ្វើបានទេខ្ញុំជឿថាបានមានអីបាក់ហើយយកពុនអញអញយកពុនអីវិញអញធ្លាប់យកពុនអី100អញយក500ធ្វើគីឡូឲ្យអញសិតបងអញអញ្ចឹងតាំងពីស្រាប្រាំងតាំងពីឡានប្រាំងតាំងពីស្អីក៏ដោយឯងចូលមកសុខខ្មែរឯងចូលអត់កើតឯងលក់មិនកើតមែនទេបងប្អូនបាទអរគុណលោកកឹមហួរហុងគ្រីប៊ុលការីឆេកកូបាទនំហើយនៅអង់គ្លេសអង្គចក្រភពអង់គ្លេសគេសុខចិត្តនៅបន្តអនុគ្រោះពន្ធឲ្យយើងចូលអង់គ្លេសអានឹងចង់និយាយថាបាក់បាត់ទាំងស្រុងណាតែធាតពិតអត់បាត់ទាំងស្រុងទេនឹងនិយាយឲ្យវាអស់ទៅបាទតែយើងក៏មិនប្រកាសដែរនៅមានមួយទៀតបងប្អូនចាំមើលបើសិនជាអឺរ៉ុបដក EBA ទាំងស្រុង 100% ចេញពីខ្មែរបងប្អូនចាំមើលជីវិតពួកអាសង្គមស៊ីវិលប្រតិកិរិយាពួកអាសហជីពប្រតិកិរិយាទាំងឡាយដែលកន្លងមកតែងតែដើរអុចអាលឲ្យអឺរ៉ុបដក EBA ចេញហើយចាំតែខ្ញីហើយចាំតែខ្ញីបើពួកអស់ហ្នឹងវារស់ដោយសារប្រាក់ខែរបស់អឺរ៉ុបអង្គការសង្គមស៊ីវិលអញចង្អុលមុខឯងឲ្យចំពួកឯងហើយមើលមុខឯងឲ្យចំអារងឈុនក៏ដោយអាអាក់ធុនអាអាក់ធួយណាក៏ដោយហើយមើលមុខឯងឲ្យចំអាតាសវ័តអញហ៊ាននិយាយចឹងពួកឯងនឹងខ្ញីហើយខ្ញីដោយវិធីណាហើយដឹងខ្លួនឯង
chưa chẳng đã ọt tí bày khi nhóm hiên tuốt tiê thả bảo sân chia ở rộp cắt đạch EBA bị Campuchia mùi rơi phía rồi bỏ bôi chạm mơ chứ vất bộ ở đây chứ cái bà chàng trời chọc chọc bỏ hay xôi chọc đó làm mà xí cầm sạc khai này tiết mến chọc thấm đà đang xí chọc đó là cầm sạc khai này tiết hay xôi cục xàm sập cho nằm không biên ca lực lên tôi anh à dụ học lại ở xàm tiết ngọp nó cục vào đôi à nó xàm cục vào mà chỉ vất chưa để ạ hãy mọt ta sẽ bán xin mời bà học á. Anh thị bày tí buồn tí buồn rương đại thông cho kê bằng phát bằng phát chạm mơ bà sân chỉ hiện bắt băng EBA mùi rơi phía rồi mền bằng phát chạm mơ đó viên nâng tục nơi mò ha bát tạc cam rô bó cam bà cò nơi không sọc mẹ sạch à cao chê mrai à răng si bắt đánh tia tô à răng si bắt đánh tia tô bộ à đánh chạy bà chăng bao mình dùng cơ bị phốp lô cái phốp buồn ông bốc bài xông tiên buồn tu tì buồn bà nhà hà khăn ông cả rần này đã bắt EBA mùi rơi phía rồi công chô hả bà công chô hả bà tại dương biến hạt phòl hạt phòl dạng nà xông bóng bốn snap bà xa xâm đách như vô rắc bằng trái bàn tay đại chạy tông tới nâng EBA đi. Còn mọi ta sẽ bán thăng, à ta sẽ bán này ngồi chết ấy à mà này ấy à thế dưỡng chiếc và chiếc bó rớt dưỡng con ta xong sức viên tầm lấy xa phía cả và tiết chiếc tầm bọc luôn anh không chỉ rưỡng bỏ chữ dưỡng mà mến cho lại tùm liên thế tại dưỡng ai mơ khơi thẳng chân mà bắt mùa rơi phía rồi tại bắt một tình tôi ok, và hai chia khẳng khám ai dưỡng đi ai ăn được kêu ế lỗi anh phở bị chân bóng á ai lép cầm hưng năng bàn bà sân chỉ miên cá bật bong bật tách bật tui mà phải rư sam tập kia rồi ok xúc chất nơi nhờ nhâm cho môi năng ở rộng cầm đo chạc tại bà tha ai hiến bắt mà rồi phía rồi á ai chăm chạy phơi kia tới mặc bạch mà nẹ đi xong sắp đôi tỏ tử nè học xong mình chọn lưu to để tiết nơi tuyệt cầm riêng bằng mặt hay đặt tận là cảm đấy đặt tận là cảm được chọn thua ở ngoài cửa đối tượng còn tại trong con chỉ có được hai anh thà cả đặt tận là cảm vật cho vua cả một chiều miên nằm lấy mà nâng sầm lắc bạc bạc chạc phần tay mặt mày miền này tha cam bởi chia ớt hấu phá hay hấu phá năng thầm biết bọt cho nó cả lòng tên mà phê cả nạp bạc dương nơi tên bọn to bởi hấu phá bọt cho nó tam ca cầm đoàn đề rốt thầm lực phần tay à phở hơn lưu em tao được chọc cho cái này bỏ biệt hướng ấy là anh và tao tiếp anh thức khó hả anh bọn tôi khó khó một đua ra là nay càng ca bỏ cho nó khả năng chia vậy ta cô biết đâu đó cái đạ tô anh tập phương vẹn bỏ được tìm áo em bọc sầm lắp và chi chuôn khmai ta phải chi chuôn khmai trời miên hề rìa bọt nhà nà chờ mối phút ai chẳng rành lưu đại tế bọn bọn xong sắp mà đoan tiệt học xong mình chọn lưu to được tiết nơi tuyệt cầm riêng bằng mặt hay đã to là cảm đấy đã to là cảm luôn chọn thua ở ấy của thủ tư còn tại trong con chỉ có được hai anh thả
ការដាក់តនកម្មចំពោះកម្ពុជាមានតម្លៃស្មើនឹងសម្រាប់បកប្រឆាំងប៉ុន្តែមិនមែនមានន័យថាកម្ពុជាអត់ប្រព្រឹត្តទេប្រព្រឹត្តនៅតែមានបោះឆ្នោតកន្លងទៅ20កន្លះប៉ះយើងនៅតែបន្តប្រព្រឹត្តបោះឆ្នោតតាមការកំណត់នៃរដ្ឋធម្មនុញ្ញប៉ុន្តែអាប្រហើនប្រហើនអាប្រហើនប្រហើនជាប់សក្តិរបស់វាអបុលលឿនហើយខ្លាំងអីរឿងអីហ្អែងបន្តទៀតហើយធ្វើខុសហើយបងទទួលស្គាល់កោះពដួលរដ្ឋណៃក្រៅការបោះឆ្នោតអារ៉ាន់ជាអ្វីតើគួរមានទូកលឹងឯងបងប្អូនដល់គេដាក់ទូកហើយទៅពឹងពាក់បរទេសឲ្យមកសម្រាប់ប្រជាជនខ្មែរតើប្រជាជនខ្មែរត្រូវមានអេរីយ៉ាបត់យ៉ាងណាជាមួយពួកអាចក្រៃ